Hello, hello. សួស្តីម្ដងទៀតពី Acura Glendale ពូម៉ាក់ខ្ញុំវាតកែហាងហ្នឹងឡើយអញ្ចឹងវាហៅមកទិញឡានមួយគ្រឿងនេះគឺ Acura TLX Technology Package ដែលភ្ញៀវគាត់វាយដូរយក Acura TLX ថ្មី2026ហើយនេះ2016ណាតែរៀងវានៅទាន់សម័យនៅទំនើបហើយឡានហ្នឹងគឺផុតសួរម៉ាស៊ីនបោកផ្លេកប្រព័ន្ធភ្លើងតែសាករួចដល់ហើយហើយនេះគឺ dealer ចឹងយើងទៅមើលខាងក្នុងតិចទៅខាងក្នុងឡាននេះគឺស្អាតឲ្យ10ឬ10ពីព្រោះក្នុងនេះគឺក្នុងលឿងហើយអត់មានបាច់ពូកលហេកឬមួយបាក់ពូកអីទេចឹងយើងមើលទាំងអស់គ្នាម៉ាស៊ីនត្រជាក់ត្រជាក់អែរបស់គេស្រុកខ្មែរប្រហែលជាអត់ត្រូវទេព្រោះអត់សូវមានអ្នកនាំចូលតែស្រុកគេនេះត្រូវគេចូលចិត្តម៉ាស៊ីនធំផងហ៎ចឹងអែមចំពោះឡាននេះពន្ធផ្លូវវាគឺ2027គេបង់រួចហើយចឹងយើងមិនភ័យទេតែជិះរហូតដល់ឆ្នាំក្រោយមិនបាច់ត្រូវបាញ់បង់ពន្ធឡានទេពន្ធហ្នឹងគឺពន្ធផ្លូវចឹងឡាននេះក្រោម10000ស្អាតនឹងឡើងទីផ្សារឆាប់ឆាប់កង់ថ្មី4គ្រាប់ម៉ាក Michelin ទៀតអរគុណច្រើនពីខ្ញុំបាទហេង H&A Auto Import. Thank you.